នៅពេលដែលយើងចេះ observation haki យើងនឹងស្រួលលេងជាមួយនឹង hero Franco ហើយជាពិសេសគឺយើងនឹងទទួលអារម្មណ៍ដឹងពីមជ្ឈដ្ឋាននៅជុំវិញខ្លួនរបស់យើងដោយកន្លែងនេះអញ្ចឹងខ្ញុំទទួលអារម្មណ៍ដឹងថា Brother Cyclops នឹងប្រកាសជាដើរទៅជួយ Golan ហើយហើយខ្ញុំគ្រាន់តែហូបកាក់មកគាត់0.5វិនាទីមកចង្វាក់របស់ខ្ញុំនឹងហក់ទៅចាប់គាត់ហាមុនរបស់ខ្ញុំខ្វាយតាមម្ដាយទៀតបានខៀលឆាងអើយកមកក៏ប៉ុន្តែ game នេះខ្ញុំលេងជាមួយនឹងពូ Watcher អ្នកគ្នាក៏ដកមីយ៉ាយកមកលេងហើយកន្លែងនេះខ្ញុំអូទៅមើលមកទៅឃើញ enemy នៅកណ្ដាលទាំង3នាក់អញ្ចឹង Brother Granger គឺនៅតែម្នាក់ឯងទេហើយខ្ញុំទទួលអារម្មណ៍ដឹងតែគាត់ដាស់ skill ទី2ទៅមុខខ្ញុំហូបកាក់មកគាត់មុនហើយមានណាមកដល់ចោល suppress តាន់របស់ខ្ញុំបាទឆ្អឹងយនីខ្ទេចរបស់ពូ Watcher និយាយទៅគឺខ្ញុំចូលចិត្តប្រើដូបហូលនេះដោយសារតែសបាយដាក់ប៉ាំងគឺហក់ទៅចាប់គេជាប់មក suppress តាន់ Brother Harley កន្លែងហ្នឹងមានតដៃរួចណាបត់កបានទេហ្នឹងហើយកន្លែងនេះហ្នឹងគឺខ្ញុំចង់យក Brother ចោល head ហ្នឹងធ្វើជាឆ្នន់អញ្ចឹងខ្ញុំដើរទៅឲ្យគាត់បោកបរាទៅអ្នកនេះដើមដល់ភ្លាមគាត់បោកប៉ាញ់មានណាខ្ញុំចុចកគាត់ដាក់អាទីត្រូវហ្នឹងកន្លែងហ្នឹងបត់កគាត់ឲ្យចេញ Brother សេរីស្លាមកមួយទៀតអ្នកនេះគាត់ដាក់អាទីប៉ាញ់មានណាខ្ញុំភ្លឹកមកដល់ក្រោយវិញហ្នឹងហើយកន្លែងហ្នឹងខ្ញុំអូមើល map មកកន្លែងទៅឃើញ Brother Granger អ្នកនេះអូប៉ាញ់ឃើញតែមកកន្លែងប៉ុណ្ណឹងទេខ្ញុំទទួលអារម្មណ៍ដឹងតែគាត់ដើរមកហើយខ្ញុំដាក់ប៉ាច់ចាំមុនមកហូប Brother Granger មកក្រោយបាទឆ្អឹងយនីខ្ទេចខ្ញុំមើលទៅក្នុង mini map ឃើញ Brother Cyclops តែបន្តិចប៉ុណ្ណឹងទេគឺខ្ញុំទទួលអារម្មណ៍ដឹងតែទីទៀតហ្នឹងគាត់ដើរមកហើយខ្ញុំដាក់ច្បាក់ប្រែចាំមុនស្រេចមកដាក់ប៉ាំងដូបហូតទៅចាប់គាត់ហើយហ្នឹងខ្ញុំបោកទៀតបាទឆ្អឹងយនីខ្ទេចទៀតអាហ្នឹងគេហៅថា observation haki កម្រិត advance និយាយទៅយើងឃើញតែមកកលេទេយើងដឹងពីអនាគតទុកមុនមកហើយហើយពេលខ្លះយើងនៅតែក្នុងស្មៅចាំហូកគេមកទៀតដាក់ប៉ាំងជាប់ Brother តរីស្លាឆាងឲ្យរបស់ខ្ញុំរះយករះយកគាត់ពាក់ sky ទៀតហើយបើ Brother Cyclops នេះគាត់មាន flick រត់ទៀតនេះដាក់ប៉ាំងមានណា flick រត់ឆាងឲ្យរបស់ខ្ញុំ flick តាមទៅដល់ដាក់តាម skill បត់កបានហើយបើ Brother ចោល head កន្លែងនេះគាត់ចង់លេងជាមួយនឹង observation haki របស់ខ្ញុំហើយរត់ចោះរត់ឡើងរត់ចោះរត់ឡើងមានណាច្បាក់របស់ខ្ញុំហក់ទៅចាប់គាត់ប៉ាយតែកន្លែងហ្នឹង ultimate របស់ខ្ញុំអត់តាន់ចេញទេសល់2វិនាទីទៀតមានណាគាត់ flick ប៉ាញខ្ញុំ flick ទៅតាមខំ suppress តាន់កន្លែងហ្នឹងកលៀង spree ពូ watcher យកហ្មងចំពោះការ free ticket របស់ Event Skin Leslie Legend គឺបានមកដល់ថ្ងៃទី1នេះហើយអញ្ចឹងគ្នាយើងអាចកក់ ticket ទុកមុនក៏បានដែរតែគ្រាន់តែគ្នាយើងចូលទៅកាន់ website Garena Top Up ចុចកន្លែងកក់ ticket មកហើយគ្នាយើងបំពេញតាមលក្ខខណ្ឌគេមកគ្នាយើងបំពេញ ID ដាក់លេខកូដ server ឲ្យមកហើយគ្នាយើងជ្រើសរើសយកកញ្ចប់ full ticket មកហើយគ្រាន់តែ pay លុយគឺជាការស្រេចហើយដល់ពេលដល់ថ្ងៃទី1ឧសភាម៉ោង3រសៀលគឺនឹង load auto ចូល account មកអ្នកគ្នាយកហ្មងដាក់នៅខាង website Garena Top Up ក៏ដូចជា support ដល់គេ editor ខ្ញុំផងដែរអញ្ចឹងកុំភ្លេចជួយដាក់ម្នាក់មួយមកណាគ្នាយើងប្រាដល់ចោលហេតុហ្នឹងគ្រាន់តែឃើញខ្ញុំមានណាដាក់ skill ទៅពេលរត់ដេញបុកបុកត្រូវពូវត្តឆើប៉ាច់មានណាច្បាក់មកខ្ញុំហូកប៉ាច់ចេញអាស្មៅល្អមកមុំផ្ទះមក suppress តានទៀតបាទឆ្អឹងយ៉ាងនេះតែខ្ញុំឃើញប្រាដល់ចោលហេតុហ្នឹងចាប់បោកគ្នាខ្ញុំមកមានណាខ្ញុំដាក់ suppress តានចុចកកវិញហើយកន្លែងហ្នឹងឆាងឲ្យរបស់ខ្ញុំមករះតចេញ sky គ្នានិយាយទៅឈឺដែរហ្នឹងហើយខ្ញុំឃើញ Brother សេរីស្លាចប់ស្តានក៏ខ្ញុំអត់ហូកដែរដោយសារតែខ្ញុំចង់ហូប Brother Granger គេមកនិយាយទៅកន្លែងហ្នឹងខ្ញុំសុខចិត្តពាក់លៃដល់គ្នាដើម្បីឲ្យគ្នាខ្ញុំវាយ Granger គេស្រួលហើយចុងក្រោយគឺមិនភ្លេច Metaphor be with you ទាំងពីរបានក្លាយជា melody. When I was smoke at aloha ឈឺចាប់ស្នាមចឹងពេលគ្មានជីវ៉ាអារម្មណ៍ប្រែប្រួលខុសពីធម្មតា។